ងៃនេះប្តីនាំកូននាំប្រពន្ធមកញ៉ាំកន្ទាវនៅក្រៅម្ដងបងប្អូនឃ្លានកន្ទាវទាធ្វើខ្លួនឯងអត់ដែលធ្វើទេកន្ទាវទានឹងគេអាំងបានឆ្ងាញ់ចឹងណាឥឡូវនេះគេឈប់លក់ញ៉ាំកន្ទាវកូនចានប៉ុណ្ណឹងសំតម្លៃហ្មងបងប្អូនឃើញញ៉ាំកន្ទាវនឹងមិនមែនព្រឹកទេណាបងប្អូន dinner អើយ finally អស់ម៉ាមីនេះមកចាន3នាក់កូនឆ្ងាញ់មែនទឹកស៊ុបគេឆ្ងាញ់កន្ទាវយួនមកចាន3នាក់ let's go ថាម៉េចមិញនិយាយម្ដងទៀតបានទេផ្លេចបារាយមិញមកឯងថាម៉េចខ្ញុំថា Evan ពេលស្អីស្អាតមកនេះងាយឲ្យតែមានស្រីមកងាយចង់បាក់កមិញថាម៉េចមិញមកនិយាយមកមិញថាម៉េចនិយាយលឺតិចមកម៉ែបាទអត់សហការមកមីសាដាឌីមិនឃើញមកមីដបងមិនការសួរនាំអីអត់ចង់និយាយអ្នកធ្វើកន្ធិនសួរអត់ចង់និយាយគេនិយាយថាដាឌីឃើញមកមីដបងភាកដែរជួបមកមីដបងទៅបីមើលក៏អាមកមីអត់ចាប់អារម្មណ៍ទេដាឌីមើលក៏មកមីមិនដឹងដែរបើនិយាយតិចតិចស្ដាប់មិនលឺពីមុនយើងរៀងអេមដែរអីអញ្ចឹងណាដល់ឥឡូវនេះចាំនិយាយឲ្យបងប្អូនអើយកូនពីរហើយអើយមកនៅនេះប្រសាចំណីអាហារផងអីផងហើយយើងអត់សូវអត់ធ្វើការងារអីទេនៅផ្ទះបងប្អូនធ្វើតែមកហូបមើលកូនឯងចឹងរត់នឹកតែមុខមកហូបញ៉ាំនឹងឯងមានអីមិនធាត់យើងអត់សូវបានធ្វើអីឲ្យប្រើកម្លាំងដូចកុំឲ្យយើងធាត់ណាអញ្ចឹងទៅទប់អត់ជាប់ឯងបងប្អូនមកចិត្ត3ឆ្នាំសំបានមៀតប៉ុណ្ណឹងទៀតឆ្ងាញ់ណាទៀតគេដឹងពងឬអានតែឆ្ងាញ់
កាទៀវកូនយើងអាចធ្វើនៅផ្ទះខ្លួនឯងដល់ឡូវនេះគេឈប់លក់ហើយ4 10ថ្ងៃមុនគេនៅលក់ឥឡូវគេឈប់លក់ទៀវទៀតែYes, mommy. Okay. Good. No, I don't. Mm. Rồi ra đi chồng. Ra đi vô. Oh, chọc ở toàn. Ta có tư gì mấy? Nên là không không. Bebê. Bebê.Before ចាំមើល after អស់ប៉ុណ្ណាឆ្ងាញ់ហ៎ Eden is yummy Daddy is yummy អាមួយនេះស្រាយហើយ Daddy បច្ចុប្បន្នអត់តាន់អ្នកមានកូនប៉ុណ្ណឹងឯងញ៉ាំចូលអត់តាន់ស្រែកញ៉ាំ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 ដងយកតែចានតូចឬក៏មីឌៀមយកមីឌៀមខំយកចានធំហើយឲ្យកូនជួយញ៉ាំហ៎ឥឡូវនេះនៅឡងច្រើន
ចូលចិត្តអាម្ទេសជ្រក់នេះតែជ្រក់គេម៉ាក់ម៉ាក់ទៅឆ្ងាញ់អូអូដល់ដែរជើងចានណាអូស្រាយទេចូលអត់តាន់ស្រាយទេចាប់កូនហងអូនបានមកណាមើលបេប៊ីឃើញស្រីស្អាតមកមកក្រុមងាកចង់បាក់កកូនហើយកូនកាត់រនណាកាត់រនណាថាម៉េចមិញនិយាយម្ដងទៀតបានទេផ្លេចបាត់មិញមកឯងថាម៉េចខ្ញុំថាអេតអេវិនពេលស្រីស្អាតមកអ្នកងាកឲ្យតែមានស្រីមកងាកចង់បាក់កមិញថាម៉េចមិញមកនិយាយមកមិញថាម៉េចយាយលឺតិចមកដាក់ឌីមិនឃើញម៉ាមីដំបងមិនខំមកដាក់ឌីឃើញម៉ាមីដំបងហៀកដែរតែប៉ុណ្្នឹងហើយបងប្អូនអើយមានប្តីចរិតតូកូរ៉េមិនលឺនេះអត់លឺទេនិយាយឲ្យគេឮផងមើលម៉ងនិយាយលឺតិចម៉ងព្រឹកសំខាន់គេនិយាយតែម្ដងម្ដងណាដបងកាចិត្តដបងដល់ឡាយទឹកពីកៅចំក្រោយអើយ finally finally អស់ម៉ាមីនេះមកចាន3នាក់កូនឆ្ងាញ់មែនទឹកស៊ុបគេឆ្ងាញ់ក្ដៀវយួនមកចាន3នាក់ Let's go កំងលេងផឹកទឹកដល់No. ចុងក្រោយ
Let's go. មានម៉ាម៉ៃហ្វេទៀត Oh my god. តតតតតពនញ៉ាំ full ហ្នឹងមិញ Yeah. Are you full? Good. Go back home.